ទស្សនិកជនទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតិបន្តទៀតជាមួយនឹងការរៀនបកប្រែអត្ថបទកាសែតគ្លេគ្លេពីភាសាអង់គ្លេសមកភាសាខ្មែរប្រធានបកថ្ងៃនេះយើងនិយាយអំពីសន្ទរកថានៃចេតជំនះរបស់លោកជូបៃដិនណាសន្ទរកថាចេតជំនះរបស់លោកជូបៃដិននៅពេលដែលគាត់ដឹកតែគាត់ជួបឆ្នោតហើយគាត់បានថ្លែងសន្ទរកថានៃចេតជំនះនោះណាហើយនេះគឺជាចំណងជើងពេញនៃក្នុងចំណងជើងនៃអត្ថបទដែលយើងត្រូវបកប្រែ អូខេអញ្ចឹងអ្នកទាំងអស់គ្នាសូមកុំភ្លេចជួយចុច Like បើគិតថាវីដេអូមេរៀនបែបនេះគួរធ្វើបន្ថែមទៀតហើយអ្នកណាដែលមិនទាន់បាន Subscribe សូមកុំភ្លេចជួយចុច Subscribe ផងដើម្បីទទួលបានមេរៀនថ្មីថ្មីដែលខ្ញុំនឹងផុសជាបន្តបន្តណាសូមអរគុណច្រើនហើយអ្នកខ្លះបានជួយ Share ឲ្យអ្នកផ្សេងបានឃើញទៀតអរគុណច្រើនមែនតើអឺមអញ្ចឹងនេះគឺជាចំណងជើងពេញដែលយើងត្រូវបកប្រែហើយនេះគឺជាអត្ថបទដែលយើងត្រូវបកប្រែអញ្ចឹងមុននឹងចាប់ដើមបកប្រែដោយរាល់ដងអញ្ចឹងយើងមើលពាក្យកੁੰលឹះមួយចំនួនសិន អញ្ចឹងពាក្យទី1គឺពាកអឺកណាអឺកគឺជាកិរិយាសព្ទបកប្រែថាជំរុញណាអឺកបកប្រែថាជំរុញឲ្យ a unity unity គឺជានាមណា unity បកប្រែថាសាមគ្គីភាពគ្នា សាមគ្គីភាពឬក៏សាមគ្គីភាពគ្នាឬក៏ការរួបរមគ្នាគេប្រាប់ពាក្យ unity ណា unity សាមគ្គីភាពឬក៏ការរួបរមគ្នាអីចឹងទៅណាជានាមណាដល់ពេលដល់ពេលជាកិរិយាសព្ទគេប្រាប់ពាក្យ unite ណា unite ណា unite គឺជាកិរិយាសព្ទបកប្រែថាសាមគ្គីគ្នាឬក៏រួបរមគ្នាណា okay unite ໂດຍອາເມລິກាគេថា united state ណាគឺរដ្ឋដែលគេរួមគ្នាអញ្ចឹងណាអញ្ចឹងទៅអាដល់ពេលអាផ្ទុយជាមួយនឹងពាក្យ unite នេះគឺ separate ណា separate នឹងគឺបកប្រែថាអាបែកគ្នាឬក៏បែកបាក់សាមគ្គីឬក៏มันរួមគ្នាអញ្ចឹងទៅណាដល់လိုက်ពីគ្នាអញ្ចឹងទៅណាអញ្ចឹងផ្ទុយគ្នាជាមួយនឹងពាក្យ unite victory ណា victory គឺជានាមបបែរថាច័យជម្នះឬក៏ភាពជោគជ័យណា victory បបែរថាច័យជម្នះឬក៏ភាពជោគជ័យណាអូខេ speak ណាបបែរថាសន្តរកថាណា speak សន្តរកថាអាហៅចំណាយឯ bit បបែរថាអឺ m bit បបែរថាជាឈ្នះ ណែអពមថា I beat him ឯងខ្ញុំយកឈ្នះគាត់អញ្ចឹងណាអពមថាអឺដូណាល់ត្រាំអូខេអូខេចូលបៃដិន beat ដូណាល់ត្រាំអញ្ចឹងចូលបៃដិនអាចឈ្នះដូណាល់ត្រាំអញ្ចឹងទៅណាឬក៏ beat ប្រហែលយកឈ្នះក៏បានឈ្នះក៏បានឬក៏ធ្វើឲ្យគេចាញ់ក៏បានគេហៅថា beat ណា Democratic Democratic គឺជាគុណនាមណា និយាយបរិយាយថាដែលមកពីបកប្រជាធិបតេយ្យឬក៏នៃទូទៅគឺនៃនៃប្រជាធិបតេយ្យណាអូខេអឺបើសិនជានិយាយពីនយោបាយគឺដែលមកពីបកប្រជាធិបតេយ្យណាបើនៃទូទៅមានថានៃប្រជាធិបតេយ្យឬក៏នៃបកប្រជាធិបតេយ្យ Democratic Party ណាបើចង់និយាយបកតែម្ដងគឺ Democratic Party គឺអាគណៈបកប្រជាធិបតេយ្យណាគឺគណៈបករបស់លោក Donald Trump ណែអសម្ទុខគណៈបករបស់លោក Joe Biden អូខេ promise promise ជាទូទៅយើងបកប្រែថាសន្យាប៉ុន្តែអាក្នុងនេះបកប្រែថាផ្ដល់ការរំពឹងຕົកឬក៏ផ្ដល់ការសន្យាណែអូខេ promise ក្នុងនេះគឺផ្ដល់ការរំពឹងຕົកឬក៏ផ្ដល់ការសន្យាប៉ុន្តែក្នុងនេះគឺផ្ដល់ការដឹកទុកច្រើនជាង speech យើងបកប្រែថាសន្ទរកថា ដល់ពេលពាក្យ address address គឺជានាមបបប្រែថាសន្តរកថាដូចគ្នាប៉ុន្តែគ្រាន់តែអាវាសន្តរកថាផ្លូវការកាលណាគេប្រប្រើពាក្យ address គឺមានន័យថាសន្តរកថាផ្លូវការបើត osex អា address ហ្នឹងមានន័យថា formal speech ណា formal speech គឺមានន័យថា address អញ្ចឹងណាអញ្ចឹងបើយើងอ่าน ខ្មែរយើងពីចិនយើងប្រែ speech ប៉ុន្តែគេប្រទេសគេដែលគេប្រើភាសាអង់គ្លេសច្រើនគឺគេប្រើពាក្យត្រូវយើងយើងគេប្រើពាក្យ address មានន័យថា speech នឹងដែរណាដូចនៅកន្លែងនេះ national address អញ្ចឹងមានន័យថាការថ្លែងសន្ទរកថាផ្លូវការថ្នាក់ជាតិអីចឹងទៅណា national គឺជាថ្នាក់ពីគុណនាមរបស់តែថ្នាក់ជាតិណា tense ten គឺជាគុណនាមบ่แปลว่าຕານຕັງឬក៏ຕັ້ງតែងណាຕານຕັງឬក៏ຕັ້ງតែងដែលบ่ជាນຽມบ่แปลថាກາລໂຕ ten ហ្នឹងណាກາលតែក្នុងនេះគឺบ่แปลថាຕານຕັງឬក៏ຕັ້ງតែងអបសិភាពការຕັ້ງតែងយឹងទៅគេហៅថា ten tuation អ៊ីចឹងទៅណាឥឡូវយើងមើល ten US election អ៊ីចឹងថែនបើតែតាំងតៃ US រ៉ូម៉េកអេលិកសិនការបោះឆ្នោតអ៊ីចឹងការបោះឆ្នោតរបស់សហរដ្ឋអាមេរិកដតាំងតែងឬក៏ការបោះឆ្នោតនៃសហរដ្ឋអាមេរិកដតានតឹងអីចឹងទៅណានេះការបោះឆ្នោតរបស់សហរដ្ឋអាមេរិកដតានតឹងឬក៏ដតាំងតែងអីចឹងទៅណាដែលមានការប្រតិញ្ញម្តុងជំរងចម្រាស់មិនចោះសំរងគ្នាអីចឹងទៅណា Historically ណា Historically នឹងគឺជាគុណ កិយាបបរែថាជាប្រវត្តិសាស្ត្រណាជាប្រវត្តិសាស្ត្រអូខេ turbulent ណា turbulent គឺជាគុណនាមដែរបបរែថាច្របោកច្របាល់ឬក៏ចលាចលឬក៏វឹកវរអូខេហើយ divisive divisive បបរែថាដែលមានការបែកបាក់គ្នាណា divisive divide វាពាក្យ divide divide មានថាបែងចែកដល់ពេលអាចគុណនាមរបស់វាគឺ divisive បកប្រែថាដែលបែកបាក់គ្នាអញ្ចឹងណាដែលអាມັນជួយសរុបគ្នាអញ្ចឹងទៅ era era គឺជានាមបរិស័យណា era សម័យអូខេឥឡូវយើងចប់ការបកប្រែពាក្យកន្លឹះហើយយើងចាប់ផ្តើមជួលមើលអត្ថបទតែម្ដង Okay អញ្ចឹងខ្ញុំអានចំណងជើងសិនយើងចាប់ដើមពីចំណងជើងអញ្ចឹង Biden Urg Unity in Victory Speech ណា Victory Speech after meeting Trump អញ្ចឹងនៅក្នុងប្រយោគនេះ Biden គឺជាប្រធានហើយ Urg ជាកិយាសព្ទណា Urg អីគេគឺ Urg Unity អញ្ចឹងណាចុះ in Victory Speech នឹងអីគេហើយ uh in victory speech នឹងគឺមានថាជីគុនកកាយាបង្ហាញអំពីទីកន្លែងណាឬក៏ពេលវលីណា after beating tram នឹងគឺជាមួយគ្នានឹងគឺជាទីកន្លែងពេលវលីណាបង្ហាញអំពីពេលវលីនៃការនៃការអឺករបស់គាត់នេះឥឡូវខ្ញុំបកប្រែតែម្ដងអញ្ចឹង Biden erks unity ណាអញ្ចឹងលោក Biden ណាលោក Biden បានជំរុញណាបានជំរុញឲ្យមាន ណេះឲ្យមានសាមគ្គីភាពឬក៏ការរួបរวมគ្នាណា unity នឹងបបៃតាសាមគ្គីភាពក៏បានការរួបរวมគ្នាអញ្ចឹង Biden earth unity អញ្ចឹងលោក Biden បានជំរុញឬក៏ជំរុញឲ្យមានសាមគ្គីភាពឬក៏ជំរុញឲ្យមានការរួបរวมគ្នាណា in which trees in which speech ណានៅក្នុង ណានៅក្នុងអឺក្នុងសន្ទរកថាជ័យជំនះណានៅក្នុងសន្ទរកថាជ័យជំនះ after សុទ្ធសំទោសណានៅក្នុងសន្ទរកថានៃជ័យជំនះណា after បន្ទាប់ពី beating tram បន្ទាប់ពីបានឈ្នះលោកត្រាំឬក៏បន្ទាប់ពីផ្ដួលលោកត្រាំឬក៏បន្ទាប់ពី ការបំបាក់លោកត្រាំវិញទៅឬក៏បន្ទាប់ពីការធ្វើឲ្យលោកត្រាំចាញ់នេះឬក៏បន្ទាប់ពីយកឈ្នះលោកត្រាំអីវិញយើងបបប្រែមិនខ្មិចក៏បានដែរតាមការចង់លេងពាក្យលេងអីរបស់យើងទៅណាអូខេឥឡូវយើងចាប់ការបបប្រែពាក្យកន្លឹះហើយយើងចាប់តាមជួលមើលអត្ថបទធំនេះតែម្ដងចឹង Democratic Joe Biden urged unity on race and promise a new day for America ね in his first national address since he won won more we heaven na won the 10th us election and end it and historically turbulent and divisive era era of donald trump okay um នំប្រយោគនេះ a democratic a democratic joe biden នឹងគឺជាប្រធាន erg តដែលជាកិច្ចយស័ព unity គឺជាកម្មបត ហើយនៅក្នុងប្រយោគនេះមានកិយាថា2គឺ promise នេះមួយទៀតនេះជាកិយាសព្ទដែរហើយ a new day នឹងជាកម្មប័ត្រ a new day of america នឹងគឺជាកម្មប័ត្ររបស់ promise អូខេឥឡូវយើងចាប់ដឹងបបប្រែតែម្ដង Democratic Joe Biden អញ្ច <giveaway Brazilian babies> ឹងយើងក្នុងការណាគេសេអញ្ចេះយើងបបប្រែថាលោក Joe Biden មកពីគណៈបក សាប្រជាធិបតេយ្យណាលោកโจបៃដិនដែលមកពីគណៈបកប្រជាធិបតេយ្យយើងบ่ប្រែអញ្ចឹងតែម្ដងអញ្ចឹងណាអូខេអឺណាអ alét គេសេអតីតកាលអាបានជំរុញឬអូខេបានជំរុញ unity ឲ្យមានណាការរួបរวมគ្នាណាឬក៏ជំរុញឲ្យមានសាមគ្គីភាពគ្នានេះទាំងអស់គ្នាមានឆ្ងល់ហ៎ហេតុអីខាងលើគេសេអឺមានអេសអាខាងក្រោមមានអឺមាន ED โอเคอ่าដោយសារតើនៅនេះនៅអើកនៅនៅលើនេះជាចំណងជើងចំណងជើងគេអតីតកាលគេជឿទៅគេទៅសេបច្ចុប្បន្នកាលណាអញ្ចឹងធ្វើឲ្យគេយ SAP នឹងប្រែព្រួលដោយសារបៃដិនជាបរិបទទី3ឯកវចនៈអញ្ចឹងណាប៉ុន្តែដល់ពេលមកអតីតកាលមកក្នុងប្រយោគអតីតកាលពោះធម្មតាកាសែតនឹងគេសេមានថារឿងរ៉ាវវាកើតហើយកាសែតទៅសេក្រោយការកើតឡើងនេះទេអញ្ចឹងបានជាអតីតកាលអូខេ អញ្ចឹងតោះយើងតទៅទៀតអញ្ចឹងលោកជូបៃដិនដែលមកពីគណៈបកប្រជាធិបតេយ្យបានជំរុញឲ្យមានការរួបរមគ្នា on Saturday ណាកាលពីថ្ងៃសៅណាអូខេអញ្ចឹង and promise ឲ្យគាត់ឲ្យបានសន្យាណាឬក៏បានផ្ដាល់នៅការសន្យាឬក៏បានផ្ដាល់នៅការរំពឹងទុកអ្នកណានៃផ្ដាល់ការរំពឹងទុកគឺលោកជូបៃដិននេះអញ្ចឹងលោកជូបៃដិនគាត់ជំរុញ ផងគាត់ផ្ដាល់ផងណាគាត់ជំរុញនៅនេះផងហើយនឹងផ្ដាល់ការរំពឹងទុកអញ្ចឹងទៅណាអូខេឬក៏ផ្ដាល់នឹងការសន្យាអឺហើយសន្យាឬក៏ហើយផ្ដាល់នឹងការរំពឹងទុក a new day of america ផ្ដាល់នឹងការរំពឹងទុកឬក៏ប្រកាសសន្យាឲ្យថាមានថ្ងៃថ្មីមួយសម្រាប់អាមេរិកណាសម្រាប់អាមេរិកាសម្រាប់អ្នកលើដេអាមេរិកាហ្នឹង in his first national address នៅក្នុងណានៅក្នុងការថ្លែងសន្តរកថាជាផ្លូវការណាថ្នាក់ជាតិណានៅក្នុងការថ្លែងសន្តរកថាជាផ្លូវការទៀតណាអូខេ address ហ្នឹងបបៃថាសន្តរកអាសន្តរកថាជាផ្លូវការការថ្លែងសន្តរកថាជាផ្លូវការថ្នាក់ជាតិលើកដំបូងរបស់គាត់ណាមកទៀតការថ្លែងអឺការថ្លែងសន្តរកថាផ្លូវការអាថ្នាក់ជាតិ លើកដំបូងរបស់គាត់អញ្ចឹងយើងមកប្រែពីក្រោយនេះទៅមុនណាសិនណាចាប់តាំងពី Heaven the Tens US Election ចាប់តាំងពីពេលដែលគាត់បានឈ្នះណានៅការបោះឆ្នោតណាសហរដ្ឋអាមេរិកដ៏តັ້ງតែងអូខេ and and it ណាហើយបានបញ្ចប់នៅ แหน่ហើយបានបញ្ចប់នៅសម័យឬករជ្ជកាលแหน่បានបញ្ចប់នៅនេះ and age and the era នេះ and the era នេះអញ្ចឹងបានបញ្ចប់នៅរជ្ជកាលแหน่យើងបកប្រែកន្លែងនេះណាខ្ញុំយើងបកប្រែឲ្យមើលអញ្ចឹងបានបញ្ចប់នៅរជ្ជកាលអាមដល់ចរបោកចរបាល់និងបែកបាក់យើងបកប្រែបងប្អូនមើលណាឥឡូវខ្ញុំសរសេរកន្លែងនេះ អ៊ីចឹងបានបញ្ចប់នៅអូខេបញ្ចប់នៅរជ្ជកាលណាអឺដល់ចរបោកចរបាល់និងបែកបាក់អូខេនឹងការបែកបាក់គ្នាអ៊ីចឹងណានឹងការបែកគ្នាជាប្រវត្តិសាស្ត្រឃើញហ្អេជាបរិយាយនេះមុនអ៊ីចឹងបានបញ្ចប់នៅអឺរជ្ជកាលចរបោកចរបាល់និងបែកបាក់ជាប្រវត្តិសាស្ត្រ of Donald Trump របស់លោក Donald Trump ណេះអញ្ចឹងមានន័យថាអា Donald Trump គាត់ធ្វើឲ្យមានការបែកបាក់អានៅក្នុងអាសហរដ្ឋអាមេរិកមានន័យថាមានប៉ពុក្រក្រុមច្រើនដែលថាគាត់បែកចែកអញ្ចឹងណាអញ្ចឹងដល់ពេលលោកជូបៃដិនគាត់មកដល់ភ្លៀមគាត់ចាប់ដើមកាន់តំណែងភ្លៀមឬក៏មិនតន់កាន់តំណែងគាត់ប្រកាសថាគាត់នឹងជំរុញឲ្យមានការរួបរวมគ្នាហើយអាមិនឲ្យជោះជុលរឿងនៅការបែកបាក់ទាំងអស់នោះឲ្យល្អឡើងវិញអីចឹងទៅណា โอเคអរគុណអ្នកទាំងអស់គ្នាយើងមានទៅប៉ុណ្ណេះហើយអរគុណចំពោះការតាមដានហើយអ្នកណាដែលមិនទាន់បាន like សូមកុំភ្លេចជួយចុច like អ្នកណាដែលមិនទាន់បាន subscribe សូមកុំភ្លេចជួយចុច subscribe ដើម្បីទទួលបានមេរៀនថ្មីថ្មីពីខ្ញុំនឹងផុសជាបន្តបន្តអរគុណជម្រាបលាអ្នកទាំងអស់គ្នាបាយបាយ